បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel Server នាំមកជូនអត្ថបទថ្មីមួយទៀតដែលទើបតែអាប់ដេតថ្មីថ្មីដែលពាក់ព័ន្ធនឹងរឿងក្មេងទាំង13នាក់បាទចង់ដឹងថាយ៉ាងណាយើងទៅទស្សនាទាំងអស់គ្នាបាទគ្រូបង្រៀនមិនដឹងជាត្រូវញញឹមឬទឹកភ្នែកទេក្រោយសិស្សរបស់ខ្លួនដែលជាប់ក្នុងរូងភ្នំដាក់មួយឃ្លានេះបាទគឺចង់ដឹងយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទប្រភពពីប្រទេសថៃខណៈដែលក្រុមសង្គ្រោះកំពុងតែដុតដៃដុតជើងជួយក្មេងៗដែលនៅជាប់នៅក្នុងរូងភ្នំក្រុមគ្រូសានៃយុវជនបាទតតជ្រូកព្រៃនេះក៏បានមកក៏បានទទួលលិខិតផ្ដាំផ្ញើពីកូនកូនបណ្ដាបណ្ដាតាមរយៈក្រុមមកទឹកបាទក្មេងៗភាគច្រើនរៀបរាប់ថាពួកគេមានសវត្ថិភាពគុំមានការបារម្ភឬក៏ថាពួកគេនឹងក្រុមគ្រួសារជាដើមខណៈគ្រូបង្វឹកបានសុំទោសចំពោះក្រុមគ្រួសារនៃកូនក្រុមរបស់ខ្លួនបន្ថែមពីការផ្ដាំផ្ញើទៅម្ដាយមីងរបស់គាត់ផងដែរបាទដោយឡែកក្នុងចំណោមនោះក៏មានក្មេងម្នាក់បានផ្ដាំទៅគ្រូបង្រៀនរបស់ខ្លួនថាលោកគ្រូអ្នកគ្រូអើយសូមកុំដាក់កិច្ចការផ្ទះឲ្យសោះច្រើនពេកជឿជាក់ថាក្រោយអានពាក្យមួយឃ្លានេះរួចហើយគ្រូគ្រូស្ទើរតែទាំងអស់ជុំវិញពិភពលោកដែលជាអាណាព្យាបាលទី2ជាពិសេសគ្រូគ្រូផ្ទាល់របស់ក្មេងៗដែលឃ្លាតឆ្ងាយពីគ្រួសារនិងខានស្ពីកតាបបិចសៀវភៅខ្ទង់កន្លះខែមកនេះច្បាស់ជាទឹកភ្នែកច្រើនជាងញញឹមឬក៏ញញឹមបណ្ដាទឹកភ្នែកបណ្ដាពុំខានឡើយដោយសារពេលខ្លះទឹកចិត្តគ្រូបង្រៀនចំពោះសិស្សធំធេងជាងឪពុកម្ដាយបង្កើតទៅទៀតបាទទោះបីជាការផ្ដាំផ្ញើនេះបង្កប់នៅលេងសើចក៏ដោយក៏គ្រូលោកគ្រូអ្នកគ្រូនៅតាមស្ថាប័នសិក្សានានាច្បាស់ជានឹកឃើញពាក្យមួយឃ្លានេះពេលត្រៀមដាក់កិច្ចការផ្ទះឲ្យសិស្សម្ដងម្ដងបាទក្រៅពីនេះក៏មានក្មេងម្នាក់ទៀតបានផ្ដាំឲ្យឪពុកម្ដាយរបស់ខ្លួនធ្វើម្ហូបមូកាថាបែបបាប៊ីឃ្យូបែបថៃបើសិនជាគេអាចចេញមករួចផងដែរបាទចំពោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមជួយ Subscribe ដើម្បីទទួលបានអត្ថបទថ្មីៗពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា